លេលីគ្រាន់បើមែនអាតុងថតបានស្អាតគួរសមពួកគេទាំងពីរអ្នកស្អាតខ្លាំងណាស់ហានឈីងនាងរៀនតាមអាតុងផងទៅនាងមើលគេថតរូបចុះនៅក្នុងចិត្តខ្លាចជារាជគ្រូហើយសត្វខ្ចោះរបស់ខ្ញុំក៏ចិត្តខ្លាំងខ្លាឡើងដែរហើយខ្ញុំចិត្តខ្លាចតែជារាជគ្រូហ្គេមហើយនេះពូកែលេងហ្គេមខ្យងនាងមករៀនខ្ញុំផងទៅថាមកទៀងខ្ញុំអាចខ្លាចទៅជារាជគ្រូដែររាជគ្រូឬមិនមែនខ្ញុំមិនដឹងទេប៉ុន្តែតុងជឿថារូបថតទាំងអស់នេះពិតជាចាំមិនដែរហ្នឹងមើលចានេះមើលមិនអន់នោះទេតុងជឿពិតជាមិនអន់ទេមួយស្លឹកនេះស្អាតដែរទេឯងមើលចុះផ្ញើខ្ញុំផងណាទុកចិត្តចាប់បងឈៀនពួកយើងបានផ្ញើឲ្យអ្នកគ្រូហើយរួចហើយឥឡូវសួស្ដីសំតផងបើអ្នកចង់ស្វែងរកជំនួយផ្លូវចិត្តបន្ថែមនោះអាចទៅកាន់គេហទំព័រផ្លូវការរបស់កម្មវិធីជជែកកម្សាន្តយើងខាងក្នុងនោះមានលេខទូរស័ព្ទសម្រាប់ការប្រឹក្សាយោបល់ផ្លូវចិត្តបងឈៀនថ្មីនេះមានទូរស័ព្ទសុំការប្រឹក្សាជំនួយផ្លូវចិត្តច្រើនណាតាំងពីកម្មវិធីសេណូបញ្ចប់ទៅនោះហើយក៏មានប្រិយមិត្តស្ដាប់ជាច្រើនដែរមិញនេះគេបានសួរថាតើអាចតាក់ទងអ្នកធ្វើការប្រឹក្សាផ្លូវចិត្តដោយឥតគិតថ្លៃបានដែរទេគេនិយាយថាកូនប្រុសគេមិនព្រមនិយាយស្ដីតាំងពីតូចមកប្រហែលជាមានបញ្ហាផ្លូវចិត្តហើយប៉ុន្តែពួកគេគ្មានលុយទៅធ្វើការប្រឹក្សាយោបល់ផ្លូវចិត្តទេបងឈៀនតើពួកយើងអាចជំរុញដល់ស្ថាប័នចាប់បរោះនិងការិយាល័យប្រឹក្សាផ្លូវចិត្តឲ្យសហការគ្នាផ្ដល់ជំនួយដល់មនុស្សដែលមានតម្រូវការដោយឥតគិតថ្លៃផងបានទេបញ្ហាមួយនេះពិតជាធ្លាប់សួរហឺទុនមែនតែបើតាមខ្ញុំដឹងមុនពេលដែលតេតូនទៅនឹងប្រឹក្សាក៏ចាប់ផ្ដើមក៏ត្រូវបង្កើតគោលការណ៍ទាំងសងខាងការប្រឹក្សាយោបល់ដោយគ្មានគិតថ្លៃនៅក្នុងកម្លាំងជំរុញហើយកម្លាំងអ្នកដែលត្រូវមកនោះត្រូវតែកែប្រែខ្លួនឯងហើយជាទូទៅគឺមិនទាន់គ្រប់គ្រាន់នោះទេប្រសិទ្ធភាពនៃការប្រឹក្សានោះអាចនឹងចុះច្រើនអញ្ចឹងបានជាគ្រូប្រឹក្សាផ្លូវចិត្តទាំងនោះព្រមផ្ដល់ជំនួយត្រឹមតែតម្លៃទាបអាមីវបើពួកយើងបង្កើតចំណតបញ្ជូនព័ត៌មានមួយតើបច្ចេកទេសលំបាកដែរទេនឹងគ្រាន់តែបង្កើត website មួយឬក៏ធ្វើកម្មវិធីមួយតែប៉ុណ្ណោះបើចង់ឲ្យងាយស្រួលជាងនេះគឺបង្កើតកម្មវិធីតូចមួយគណនីសាធារណៈទៅបានហើយខ្ញុំយល់ហើយបងឈៀនបងគឺមានន័យថាការងារជាស្ពីនពួកយើងអាចធ្វើបានផ្សារភ្ជាប់ទំនាក់ទំនងដែលមានតម្រូវការគ្រប់ផ្នែកអញ្ចឹងប្រឹក្សាយោបល់ទៅមើលទៅគឺមានប្រជាប្រិយភាពអញ្ចឹងប្រិយមិត្តអ្នកស្ដាប់ត្រូវការជំនួយផ្លូវចិត្តអញ្ចឹងពួកយើងត្រូវមានកម្មវិធីជជែកគ្នាលេងនៅពេលយប់ហើយយើងក៏ត្រូវស្វែងរកបេសកជនដែលមានបំណងចង់ចូលរួមជាមួយនឹងពួកយើងអញ្ចឹងយើងនឹងអាចមានការតាក់ទាញអញ្ចឹងខ្ញុំនឹងទៅធ្វើបញ្ជីឈ្មោះឲ្យគ្រូប្រឹក្សាយោបល់ផ្លូវចិត្តដែលមានស្រាប់ដូចចាញ់មកបាននេះក៏ងាយស្រួលដែរអញ្ចឹងខ្ញុំនឹងទទួលខុសត្រូវផ្នែកសេវាកម្មខ្ញុំដោះស្រាយផ្នែកបច្ចេកទេសអញ្ចឹងខ្ញុំទីណាត្រូវការខ្ញុំទៅទីនោះតែចូលពិតជាចង់មែនហើយទាំងអស់គ្នាថតរូបនេះគឺល្អណាស់មើលចុះត្រូវរូបនេះល្ងងខ្លាំងណាស់នឹងចាសួស្តីអ្នកគ្រូហើយនេះជាការប្រឹក្សាយោបល់លើកទី1របស់ពួកយើងហេតុនេះខ្ញុំប្រហែលជាអាចលើកកំណត់និងសំណួរជាច្រើនទៅកាន់នាងខ្ញុំនឹងកត់ត្រាពីទុកបាននៅក្នុងកំឡុងពេលនេះនាងមានអ្វីដែលមិនស្រួលនោះអាចលើកចេញមកបាននាងដូចជាសម្លឹងមើលពេលវេលារហូតតែមានបញ្ហាអីមែនទេសុំទោសផងម៉ោង5ខ្ញុំត្រូវទទួលកូនរបស់ខ្ញុំចេញពីរៀនខ្ញុំយល់រយៈពេលប្រឹក្សារបស់ពួកយើងគឺ50នាទីប្រហែលជាអាចបញ្ចប់នៅម៉ោង3:20នាទីពេលវេលាមួយនេះបានទេអញ្ចឹងនៅមិនទាន់ពេលទេល្អណាស់អញ្ចឹងពេលនេះពួកយើងចាប់ផ្ដើមហើយខ្ញុំចង់សួរនាងមួយសំណួរសិនហេតុអីក៏នាងអាចទទួលយកការប្រឹក្សាផ្លូវចិត្តដែលជំនាញអញ្ចឹងខ្ញុំយល់ថាខ្ញុំមិនប្រក្រតីខ្លាំងណាស់ហេតុអីក៏អញមានកំណត់បែបនេះអញ្ចឹងខ្ញុំបាច់ជាចង់ធ្វើបាបកូនរបស់ខ្ញុំ
គ្រាន់តែជាការក្ររបស់នាងប៉ុណ្ណោះទង្វើបែបនេះបញ្ចប់ត្រឹមតែនៅក្នុងខួរក្បាលនាងប៉ុណ្ណោះនាងមានធ្លាប់រៀបចំផែនការដ៏ម៉ត់ចត់ដែរទេខ្ញុំមិនដែលរៀបចំផែនការទេខ្ញុំមិនដឹងថាហេតុអីទេកំណត់មួយនេះគឺស្រាប់តែផុសចេញមកខ្ញុំខ្លាចខ្លាំងណាស់ខ្ញុំខ្លាចថ្ងៃណាមួយខ្ញុំអាចធ្វើរឿងដែលឈួតលីលាបែបនេះចេញមកខ្ញុំយល់ពីអារម្មណ៍របស់នាងនៅពេលនេះណាស្ថានភាពរបស់នាងនៅពេលនេះគឺភ័យខ្លាចខ្លាំងណាស់តែកំណត់មិនតំណាងឲ្យសកម្មភាពទេខួរក្បាលរបស់ពួកយើងរាល់ថ្ងៃមានកំណត់ច្រើនរាប់មិនអស់ប្រហែលជាកំណត់មួយនេះមិនប្រកាសថាជារឿងដែលគួរឲ្យខ្លាចបំផុតទេតែជាអ្វីដែលធ្វើឲ្យនាងបារម្ភបំផុតខ្ញុំគិតថាបើពួកយើងចង់ស្វែងយល់ពីកំណត់ដែលនៅពីក្រៅខ្នងនេះអញ្ចឹងអារម្មណ៍និងស្ថានភាពរបស់នាងតម្រូវការរបស់នាងគឺសំខាន់ណាស់ពួកយើងអាចដឹកឧទាហរណ៍មួយបានបើសិនជានាងនិងកូនប្រុសនាងរងគ្រោះថ្នាក់ដល់ជីវិតនាងយល់ថាជីវិតអាចមានអ្វីកែប្រែនិងប្រែប្រួលដែរទេខ្ញុំយល់ថាអញ្ចឹងគឺចាប់រឿងហើយប្រហែលជាជីវិតរបស់ខ្ញុំអាចត្រឡប់ទៅកាលពីមុនវិញបាននិយាយចំពោះខ្ញុំគេគឺជាអបត្តហេតុមួយប៉ុន្តែពេលនេះខ្ញុំពិតជាទ្រាំលេចបានហើយនាងដូចជាស្ដាយក្រោយចំពោះរឿងដែលនាងបានបង្កើតកូនមកនេះក្រោយពេលដែលកូនប្រុសកាត់មកហើយជីវិតរបស់នាងមានអ្វីប្រែប្រួលដែរទេមានរឿងអ្វីខ្លះដែលនាងចង់បញ្ចប់វាទេមកចូលមកមើលចៅប្រុសធំរបស់ខ្ញុំទៅពេលទៅតែបង្កើតកូនប្រុសរួចហើយខ្ញុំនៅបំបើដោះនៅឡើយម្ដាយក្មេកខ្ញុំរំភើបចិត្តណាស់ចេះតែចូលចិត្តនាំមនុស្សមកក្រុមមកផ្ទះរបស់ខ្ញុំភ្លាមនៅចំពោះមុខអ្នកទាំងអស់គ្នាខ្ញុំយល់ថាខ្លួនឯងទៅទាត់ខ្លាំងណាស់គាត់បានបីកូនចេញពីខ្ញុំនៅចំពោះមុខមនុស្សជាច្រើនទៀតផងគាត់គឺចង់ឲ្យអ្នកទាំងអស់គ្នាសាច់ចំអកខ្ញុំសូម្បីតែកូនម្នាក់ក៏បីមិនបានដែរនៅក្នុងផ្ទះខ្ញុំគឺជាអ្នកបម្រើដែលមិនបានគិតលុយមកកាក់ម៉ាស៊ីនប្តីចេញពីធ្វើការមកផ្ទះវិញធ្វើរឹកពីដូចជាចង់មើលថែកូនខ្លាំងណាស់តាមពិតនៅក្នុងខួរក្បាលគឺមានតែការប្រកួតបាល់ទាត់បាល់របស់គេតែប៉ុណ្ណោះខ្ញុំទៅតែជូតអត់រួញទៅតែឈប់មកផ្លែនក៏ត្រូវម្ដាច់ក្មេកបញ្ជាឲ្យតែធ្វើម្ហូបរូបរាងតែនតែងរបស់គាត់នោះគឺមិនអាចទ្រាំឃើញខ្ញុំនៅទំនេរបាននោះទេបន្លែទៅបដាចូលផ្ទះហូបឆ្អិនហើយនៅប្តីខ្ញុំក៏ស្រែកហៅខ្ញុំចាំមិនហើយលូហូបឆ្អិនហើយនៅធ្វើដូចជាមនុស្សនៅក្នុងពិភពលោកកំពុងតែចាំខ្ញុំធ្វើម្ហូបរួចហើយមកញ៉ាំបាយបានចាំឡើងទៅខ្ញុំឃ្លានបាយណាបានលុបជីវិតរបស់ខ្ញុំទាំងអស់ហើយខ្ញុំពិតជាទ្រុឌទ្រោមខ្លាំងណាស់ខ្ញុំមិនដឹងថាពេលណាទើបអាចបញ្ចប់រឿងមួយនេះទេគឺគ្មានអ្នកណាអាចជួយខ្ញុំបានអ្នកគ្រូហើពិតជាគ្មានអ្នកណាអាចជួយខ្ញុំបានមែនមួយរយៈពេលមុនខួរក្បាលរបស់ខ្ញុំទៅទេស្អាតដល់ពេលដែលខ្ញុំបានប្រតិកម្មឡើងវិញនោះគឺខ្ញុំយល់ថាមុខរបស់ខ្ញុំសុទ្ធតែទឹកភ្នែកនាងគួរតែកំពុងឆ្លងកាត់ភាពធុញថប់ក្រោយពេលសម្រាប់កូនរួចនាងនៅចាំតារាងដែលនាងបំពេញមកនេះបានទេនេះគឺជាតារាងបរិមាណធុញថប់ក្រោយពេលសម្រាប់កូនរួចរបស់ឯងទិញប៉ាវចំពោះទស្សនវិជ្ជាក្នុងជីវិតភាគច្រើនដែលនាងបានរំលឹកដល់នោះនាងក៏យល់ថាពិបាកចិត្តបន្តខ្លួនឯងគ្មានជំនួយនិងភ័យខ្លាចជាទូទៅតារាងបែបនេះបើបន្ទុកសរុបលើស13បន្ទុកនោះគឺជាស្ថានភាពដែលមានបញ្ហាធុញថប់ក្រោយពេលសម្រាប់កូនរួចហើយបន្ទុកសរុបរបស់នាងគឺ21បន្ទុកកាលពីមុនខ្ញុំតែងតែលើគេនិយាយពីជំងឺមួយនេះតែខ្ញុំពិតជាមិនធ្លាប់គិតថាខ្ញុំអាចមានជំងឺមួយនេះទេជាដំបូងខ្ញុំយល់ថានាងក៏បានបារម្ភអីតាមពិតជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនរួចគឺឧស្សាហ៍មានខ្លាំងណាស់គ្រាន់តែពីមុនកម្រនឹងត្រូវគេចាប់អារម្មណ៍ប៉ុណ្ណោះនៅក្នុងប្រទេសរបស់យើងរាល់ឆ្នាំមានអ្នកម៉ាក់ថ្មីចំនួន15លាននាក់ក្នុងនោះមាន 60% ទៅ 80% នៅក្នុងពេលសម្រាប់កូនឬក្រោយពេលសម្រាប់កូនរួចនឹងមានអារម្មណ៍បាក់ទឹកចិត្តក្នុងកម្រិតខុសៗគ្នាមានតែជិត 20% ទេដែលអាចរីកចម្រើនដល់ជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនរួចនោះរាល់ឆ្នាំអាចមានអ្នកម៉ាក់ដែលមិនសប្បាយចិត្ត10លាននាក់មិនខុសទេនាងមិនមែនតែម្នាក់ឯងទេ10លាននាក់ខ្ញុំចង់ទៅធ្វើប្រឹក្សាយោបល់ផ្លូវចិត្តអីទៅអ្នកគ្រូហាបើប្រាប់អ្នកផ្សេងថាមានជំងឺមួយនេះតើគេអាចយល់ថានាងរមួយដែរទេព្រោះខ្ញុំយល់ថាប្តីរបស់ខ្ញុំនិងម្ដាយក្មេកខ្ញុំគឺគិតបែបនេះឯងមិនអាចទេ
ជំងឺមួយនេះគឺមានសំអាងពីវិទ្យាសាស្ត្រតាមពិតជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនរួចគឺមានតើតើនឹងការប្រែប្រួលពីកត្តាអរម៉ូននៅក្នុងខ្លួននាងហើយនឹងការប្រែប្រួលដ៏ខ្លាំងក្រោយពេលដែលនាងសម្រាប់កូនរួចហើយតែសំនាងជឿខ្ញុំទៅបន្ទាប់មកខ្ញុំនឹងកំដរនាងចាប់អារម្មណ៍នឹងវាយតម្លៃពីកម្រិតនៃជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនរបស់នាងបន្តទៀតបើស្ថានភាពប្រែជាអាក្រក់ឡើងទៀតខ្ញុំអាចផ្ទេរនាងទៅកាន់ផ្នែកសរសៃប្រសាទចាត់វិធានការព្យាបាលដោយថ្នាំអាចបន្ថយការឈឺចាប់របស់នាងបាននាងដឹងទេនៅក្រោមស្ថានភាពដែលមនុស្សបាក់ទឹកចិត្តតាមពិតគឺអាចមានជំងឺយល់ដឹង3យ៉ាងអ្វីហៅថាជំងឺយល់ដឹង3យ៉ាងទៅជាងាយស្រួលទៅជំងឺយល់ដឹងទាំង3យ៉ាងភាពជាខ្លួនឯងបរិយាកាសនៅមានមួយទៀតអនាគតឧទាហរណ៍ខ្ញុំមិនល្អខ្លាំងណាស់ខ្ញុំមិនប្រក្រតីខ្លាំងណាស់អ្នកផ្សេងជួយខ្ញុំមិនបានទេគ្មានអ្នកណាអាចជួយខ្ញុំបានទេខ្ញុំគ្មានសង្ឃឹមចំពោះអនាគតរបស់ខ្ញុំទេខ្ញុំគ្មានអនាគតទេតែកំណត់របស់នាងមិនមែនជាការពិតទេសូមនាងជឿខ្ញុំទៅដោយសារតែកម្រិតអុកម៉ូរបស់នាងមានលំនឹងទៅដល់សំហើយខ្ញុំនឹងកំដរនាងប្រឈមមុខនឹងបញ្ហាទាំងអស់នេះកុំញ៉ាំច្រើនពេកអីមានផលវិបាកពេលដែលយល់ថាមិនអាចគ្រប់គ្រងអារម្មណ៍បានទេនោះចាំញ៉ាំទៀតថ្នាំនេះគឺពិតជាមានប្រសិទ្ធភាពមែនណាឯសាមើលទៅនឹងដឹងហើយអរគុណបងប៉ៃតាមពិតរាល់លើកពេលដែលខ្ញុំចាកចេញពីកន្លែងរបស់គ្រូហឺខ្ញុំយល់ថាបានធូរច្រើនណាស់គេមានចិត្តអំណត់ចំពោះខ្ញុំហើយនេះខ្ញុំគិតថាគេព្យាបាលជំងឺឯងមិនជាទេមិនចឹងហេតុអីក៏ឯងទៅសុំការប្រឹក្សាពីគេច្រើនដងអារម្មណ៍នៅតែមិនដឹងនោះទៀតប៉ុន្តែគ្រូហឺននិយាយថាការប្រឹក្សាផ្លូវចិត្តគឺជាដំណើរវែងឆ្ងាយមួយឬមួយឯងមិនចង់ឆាប់ជាទេមានរឿងខ្លះមានមិនមែនដោយឯងគិតឃើញទេរឿងអីទៅបន្ទាប់មកឯងនឹងដឹងហើយបងផៃបងផៃអ្នកគ្រូហាអ្នកគ្រូដឹងទេរាល់លើកពេលដែលខ្ញុំចង់ធ្វើបាបកូនប្រុសរបស់ខ្ញុំនោះខ្ញុំយល់ថាខ្លួនឯងដូចជាឃាតករនៅក្នុងសាច់រឿងអញ្ចឹងខ្ញុំមិនដឹងថាតើខ្ញុំពិតជាឈួតមែនឬក៏អត់នោះទេនាងមានកំណត់បែបនេះជារឿងធម្មតាណានៅក្រោមអារម្មណ៍ដែលមនុស្សបាក់ទឹកចិត្តងាយនឹងកើតមានកំណត់ចង់សម្លាប់ខ្លួនឯងណាស្ថានភាពដែលចង់នាំយកកូនប្រុសខ្លួនឯងទៅបញ្ចប់រឿងតែម្ដងនោះក៏អាចកើតមានឡើងដែរក៏អាចកើតឡើងដែរមែនហើយខ្ញុំជឿថាពេលនេះនាងមិនបាច់បារម្ភពីកំណត់របស់នាងនេះខ្លាំងពេកទេតាមពិតតើតើនឹងកំណត់របស់នាងនេះពួកយើងក៏អាចស្វែងយល់ឲ្យស៊ីជម្រៅបានដែរប្រហែលជាអាចជួយឲ្យពួកយើងទៅស្វែងយល់ពីវាបានអញ្ចឹងចាន់លូនាងក៏ឲ្យមកចាត់ឡើងវិញទៅនៅក្រោមស្ថានភាពបែបណាដែលនាងតែងតែកាត់មានកំណត់បែបនេះទៅបញ្ឈប់មកកំណត់របស់ចាជឿចោលទៅយ៉ាងណាក៏ពួកយើងមិនចង់បណ្ដុំដាលគេទៅជាសិល្បករអីដែរតើមែនទេចាជឿឯងធ្វើស្អីហ្នឹងធ្លាប់ប្រាប់ឯងប្រហែលដងឲ្យកម្រុករឿងប្អូនប្រុសចៅឆ្លាតកុំយំអីលោកយាយសំតោផងអ្នកម៉ាកុំយំអីណានាងបារម្ភខ្លាចកូនស្រីអាចជួបនឹងរឿងអយុត្តិធម៌ដែរអ្នកគ្រូហានាងក៏ដឹងថាម្ដាយក្មេកខ្ញុំស្អប់មនុស្សស្រីស្រឡាញ់មនុស្សប្រុសខ្ញុំមិនចង់ធ្វើឲ្យកូនស្រីខ្ញុំទទួលរងនឹងការឈឺចាប់នៅក្នុងគ្រួសារបែបហ្នឹងទេខ្ញុំត្រូវតែការពារគេនាងជឿថាកូនស្រីទទួលរងទុក្ខលំបាកពីលោកយាយហើយអាចយ៉ាងម៉េចដែរក្នុងចិត្តគេពិតជាពិបាកទ្រាំខ្លាំងណាស់គេប្រកាសជាគ្មានកំណត់ល្អដូចជាពេលនេះទេប្រហែលជាអាចប៉ះពាល់ដល់គេក្នុងមួយជីវិតនេះហេតុនេះនាងបារម្ភខ្លាចព្រោះតែការស្អប់ស្រីស្រឡាញ់ប្រុសរបស់លោកយាយហើយធ្វើបាបគេ
ខ្ញុំក៏ទទួលរងនឹងការឈឺចាប់បែបនេះដែររហូតមកដល់ពេលនេះហើយខ្ញុំក៏មិនអាចដូចដើមវិញបានដែរ ព្រោះនាងធ្លាប់ឆ្លងកាត់ហេតុនេះនាងយល់ពីការឈឺចាប់បែបនោះព្រោះពេលដែលនាងបារម្ភខ្លាចលោកយាយស្អប់ស្រីស្រឡាញ់ប្រុសធ្វើបាបយ៉ាជឿននោះគំនិតដែលនាងចង់ធ្វើបាបកូនប្រុសគឺងាយនឹងកាត់មានឡើងណា មិនថាចំពោះកូនម្នាក់ណាទេក៏ខ្ញុំមិនមែនជាម៉ាក់ល្អដែរសំទោសផងខ្ញុំចាប់ផ្ដើមទៀតហើយមិនអីទេនៅទីនេះនាងអាចបញ្ចេញអារម្មណ៍ទាំងអស់ចេញមកបានយកល្អពួកយើងបដូរជ្រុងមួយទៀតទៅនៅក្នុងស្ថានភាពបែបណាដែលនាងមិនចង់ធ្វើបាបកូនរបស់ខ្លួនឯងបំផុតទៅអ្នកម៉ាក់មិនក៏ម៉ាក់មានស័ក្តិសមមួយសរសៃអញ្ចឹងព្រោះតែម៉ាក់ចាស់ហើយអ្នកម៉ាក់ហាខ្ញុំនឹងមើលថែម៉ាក់កុំចាស់អីតើបានដែរទេបើសិនជាឯងស្ដាប់បង្គាប់អញ្ចឹងរាល់ថ្ងៃឯងស្ដាប់បង្គាប់ដែរទេឯងនិយាយទេស្ដាប់បង្គាប់លោកយាយមិញនេះខ្ញុំនៅខាងក្រោមនោះបានឃើញខ្យល់ដ៏ធំមួយធំខ្លាំងណាស់ពិតមែនណាបានហើយកំដៅខ្ញុំទៅមើលទៅលោកយាយក៏ទៅដែរតែយីចង់បីចៅប្រុសមិនទៅទេតែលោកយាយយ៉ាជឿឆ្លាតខ្លាំងណាស់តែលោកយាយល្អណាស់ណាម៉ាក់បីទៅតែចោះទៅចោះកុំជុំអីឯងខំត្រីជុំដែរណាកុំជុំអីហេតុនេះនៅពេលដែលកូនស្រីរបស់នាងមានភាពវិជ្ជមានមានសុខភាពល្អការពារនាងយ៉ាងខ្លាំងនោះកំណត់ដែលនាងចង់ធ្វើបាបខ្លួនឯងនិងកូនប្រុសគឺនឹងកាត់បន្ថយទៅវិញសុំទោសផងអ្នកគ្រូហាខ្ញុំដល់ពេលហើយខ្ញុំទៅទទួលកូនស្រីរបស់ខ្ញុំចេញពីរៀនថ្ងៃនេះអរគុណអ្នកគ្រូហើយមិនអីទេអញ្ចឹងការប្រឹក្សារបស់ពួកយើងថ្ងៃនេះគឺបញ្ចប់ត្រឹមនេះហើយត្រូវហើយអ្នកគ្រូហាខ្ញុំយល់ថាកូនស្រីខ្ញុំបានផ្ដល់កម្លាំងចិត្តផ្នែកស្មារតីយ៉ាងខ្លាំងប្រហែលជាគេមិនទន់ខ្សោយដូចជាខ្ញុំនោះទេកូនស្រីរបស់នាងច្បាស់ជាគួរឲ្យស្រឡាញ់ណាស់ហើយនាងមានសុភមង្គលណាស់ខ្ញុំមានសុភមង្គលណាស់អរគុណលេសិនហើយថ្ងៃនេះមកឆាប់មកទទួលអញបន្តិចល្អពេលនេះក្មេងៗស្ថិតនៅក្នុងវ័យជំទង់ពេលវេលាដែលប្រឆាំងនៅឪពុកម្ដាយល្អពេលនេះម៉ោងប្រហែលហើយចិត្តដល់ម៉ោងចូលរៀនហើយទៅឆាប់ឡើងខំប្រឹងរៀនណាបាយបាយពេលរៀនបើយកចិត្តទុកដាក់រៀនសូត្រទេគឺតែទៅដល់លេងពេលរៀនមិនយកចិត្តទុកដាក់រៀនសូត្រទេម្យ៉ាងទៀតអាទិត្យនេះចាំងហាន់អ៊ីដែលនៅក្នុងថ្នាក់របស់ពួកយើងរីកចម្រើនច្រើនណាស់អ្នកគ្រូសេលីវខ្ញុំជាម៉ាក់របស់យាយជឺខ្ញុំចង់សួរពីស្ថានភាពរបស់គេពេលដែលធ្វើការប្រឡងសាកល្បងហើយខ្ញុំនឹងឲ្យក្មេងៗទៅវិញធ្វើលំហាត់ជាមួយឪពុកម្ដាយមួយអាទិត្យទៅហើយមានតកូនរបស់នាងទេដែលមិនទាន់ប្រកល់លំហាត់មកវិញគឺបែបនេះហីអញ្ចឹងខ្ញុំទៅវិញនឹងធ្វើឲ្យភ្លាមសុំទោសផងអ្នកគ្រូលេវធានកូនខ្ញុំចង់ចុះឈ្មោះចូលរៀនដែរអ្នកគ្រូលេវធានកូនខ្ញុំចង់ចុះឈ្មោះចូលរៀនយ៉ាងម៉េចដែរមកចាប់ឡើងគេនាំដាក់ខោហើយខ្ញុំយ៉ាងនេះហើយនៅនាំដាក់ខោទៀតខ្ញុំមិននាំដាក់ខោទៀតនោះទេចេញទៅរំសាយគ្នាទៅ
រៀនទៅអ្នកម៉ាអញទៅរៀនទៅឆាប់ឡើងទៅអញទៅរៀនទៅអ្នកម៉ាតាទៅរៀនទៅតាអញកុំចូលមកអីសួស្តីសំសួរថានាងមកប្រឹក្សាយោបល់មែនទេខ្ញុំរកខាងលីលីមានការចេញតក្រៅហើយនេះមានរឿងអីអញនិយាយប្រាប់ខ្ញុំបានតាមពិតក៏គ្មានរឿងសំខាន់អ្វីដែរខ្ញុំគ្រាន់តែចង់មកមើលថាថ្មីនេះគេរស់នៅយ៉ាងម៉េចផ្ទះនេះមិនអន់ទេពួកនាងតិចហ៎តានាងឈ្មោះអ្វីដែរទេហើយខ្ញុំថាថងយ៉ាបានហើយថងយ៉ានាងនិងលីលីគឺជាពួកយើងទុកថាមិត្តភក្តិចាស់អូសំតបផងពីមុនមិនអាចលីលីរំលឹកពីនាងទេនេះជារឿងធម្មតាខ្លាំងណាស់មនុស្សម្នាក់សុទ្ធតែមានរឿងដែលមិនអាចឲ្យគេដឹងបានឬមួយក៏អាចកំបាំងនាងថាត្រូវទេមើលទៅភ្លាមគេមិនអាចមកវិញបាននោះទេល្អលឺសិនហើយចុងអីអរគុណបងអរគុណរឿងអីទេអរគុណដែលបងធ្វើរឿងច្រើនយ៉ាងនេះដើម្បីខ្ញុំអរគុណដែលបងជួយសេងហាងឯម៉ាក់របស់ខ្ញុំបងដឹងទេពេលនេះគាត់រវល់មើលហាងរាល់ថ្ងៃគឺមិនសូវបានលេងល្បែងទេដើម្បីអូនទិញហាងមួយទុកជាអ្វីទៅឲ្យតែអូនមិនបារម្ភពីគាត់ទៀតនេះទើបសំខាន់ជាងគេចាំមិនខ្ញុំមិនដឹងថាឆ្លើយតបទៅអាហើវិញយ៉ាងម៉េចនោះទេគេនិយាយយ៉ាងម៉េចគេប្រាប់ខ្ញុំថាមានមនុស្សដែលឈ្មោះថាថងយ៉ាងម្នាក់មករកខ្ញុំសួរខ្ញុំថាជាមិត្តភក្តិរបស់ខ្ញុំមែនទេបងថាតើគេគ្រាន់តែចង់និយាយជាមួយខ្ញុំទេមិនឆ្លើយអញ្ចឹងគឺកំតាន់អាចឆ្លើយអីទុកពេលឲ្យគេគិតឲ្យច្បាស់សិនទេពេលនេះគឺគំនុចចិត្តរបស់អ្នកទាំងពីរមិនតាន់ដោះស្រាយបានបើរាក់ទាក់ពេកនោះនឹងអាចបង្កទំនាស់គួរសមពេកនឹងអាចទាញគម្លាតផងដែរ
អូនមិនចង់ខ្លាចទៅជាមិត្តដែលមិនមានការទើសទាល់អ្វីទេប្រកាសជាមិនចង់ទេខ្ញុំយល់ថាបងនិយាយសំហេតុសំផលអាសាមិនអាចបញ្ចេញពាក្យសម្ដីបាននោះទេអាចបង្ហាញថារត់ទៅទាល់ឋានទៀតខ្ញុំគួរតែរកឱកាសជួបជាមួយនឹងគេបានល្អជាងអេចិត្តរបស់មនុស្សស្រីបងយល់ច្បាស់គួរសមតាពីមុនមកបងតែងតែលួងគេបែបហ្នឹងហ៎បងស្មានតែអូនគឺជាមនុស្សម្នាក់ដែលមិនអាចញៀងឆ្ងល់ពីអតីតកាលគេនោះពីដើមមកខ្ញុំមិនដាច់ឆ្ងល់ទេតែបងនិយាយបែបនេះគឺខ្ញុំឆ្ងល់ហើយណាតែពេលដែលពួកយើងស្គាល់គ្នានោះបងបានប្រាប់អូនហើយពីមុនបងពិតជាធ្លាប់មានមិត្តស្រីប្រហែលអ្នកមែនរហូតដល់ពេលបងជួបនឹងអូនបងក៏ស្ងប់ស្ងាត់នៅជាមួយអូនឲ្យបានល្អយ៉ាងម៉េចជនអនាថាបកក្រោយបើដឹងទេពេលដែលខ្ញុំនៅតូចគឺតែងតែគិតដល់ទស្សនវិជ្ជាដែលប៉ាខ្ញុំជូនខ្ញុំរៀបការគាត់ដឹកដៃរបស់ខ្ញុំប្រគល់ខ្ញុំទៅឲ្យមនុស្សដែលខ្ញុំស្រឡាញ់ប៉ុន្តែពេលនេះលែងមានឱកាសទៀតហើយតែបើប៉ាខ្ញុំដឹងថាមានមនុស្សម្នាក់ដែលល្អចំពោះខ្ញុំយ៉ាងនេះគាត់ប្រកាសជាសប្បាយចិត្តណាស់យ៉ាងម៉េចហ្នឹងបងកំពុងតែគិតថាបងត្រូវតែផ្ដល់ពិធីមង្គលការដែលល្អជាងគេខ្ញុំស្មានថាមានអ្នកខ្លះមិនសុខចិត្តទៀតផងអូនគិតអីហ្នឹងឡអបអីមិញនៅក្នុងកម្មវិធីរបស់ខ្ញុំនិងអ្នកគ្រូហឺគឺបាននិយាយដល់បញ្ហាដែលទាក់ទងទៅនឹងពុំដៃថ្មីអញ្ចឹងខ្ញុំក៏ចង់សួរបន្តិចតើនៅក្នុងគ្រួសារមានទារកថ្មីកើតមកគឺសិតតែត្រូវប្រឈមមុខជាមួយនឹងហានិភ័យរបស់ស្ត្រីដែលមានផ្ទៃពោះតាមពិតអត្រាកើតឡើងនៃជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាលកូនជាពិសេសនិយាយចំពោះអ្នកម៉ាក់ចំណុចថ្មីក្រោយពេលសម្រាលរួចពួកគេនឹងមានភាពភ័យខ្លាចធុញថប់បន្តិចគឺដូចជាពួកយើងមានជំងឺផ្ដាសាយយ៉ាងអញ្ចឹងបើនៅក្នុងពេលនោះពួកយើងផ្ដោតក្តីស្រឡាញ់នឹងការបារម្ភគ្រប់គ្រាន់ដល់ពួកគេអារម្មណ៍បែបនេះនឹងអាចធូរស្រាលឡើងនៅរយៈពេលប្រហែលអាទិត្យក្រោយប៉ុន្តែបើពួកយើងមើលរំលងពួកគេប្រហែលជាអាចផ្លាស់ប្ដូរទៅជាជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាលកូនយ៉ាងធ្ងន់ធ្ងរតាមពិតនៅទីនេះខ្ញុំក៏ចង់បន្ថែមចំណេះដឹងតូចមួយដល់អ្នកទាំងគ្នាមិនមែនប៉ាម៉ាក់ចំណុចថ្មីទាំងអស់គឺសិតតែមានជំងឺបាក់ទឹកចិត្តនោះទេលោកប៉ាចំណុចថ្មីក៏អាចនឹងមានឱកាសអាចនឹងមានជំងឺដូចគ្នាដែរមែនហើយហេតុនេះហើយនៅចន្លោះពេលដែលសម្រាប់កូននេះសមាជិកគ្រួសារនីមួយៗគួរតែផ្ដោតក្តីស្រឡាញ់នឹងការបារម្ភកាន់តែច្រើនដល់គ្នាជាពិសេសគឺនិយាយចំពោះឪពុកម្ដាយចំណូលថ្មីការកំដរនិងការគ្រប់គ្រងពីគ្រួសារគឺសំខាន់ណាស់អាចកាត់បន្ថយអត្រាកើតឡើងនៃជំងឺបាក់ទឹកចិត្តក្រោយពេលសម្រាប់កូនបានអញ្ចឹងមិញនេះយើងនិយាយដល់ឪពុកម្ដាយចំណូលថ្មីអញ្ចឹងចំពោះគ្រួសារដែលមានកូនពីរមានបទពិសោធន៍តើប្រកាសជាបានល្អច្រើនណាស់មែនទេតាមពិតមិនមែនបែបនេះទេទាំងអស់គ្នាមានការយល់ច្រឡំមួយស្ត្រីដែលមានកូនទី2រត់ទៅងាយនឹងការជំងឺបាក់ទឹកចិត្តនេះថែមទៀតព្រោះពួកគេអាចប្រឈមមុខនឹងសម្ពាធដែលខ្លាំងជាងកូនទី1ទៅទៀតនៅពេលនោះតម្រង់គ្រួសារក៏អាចមានការប្រែប្រួលដែរលោកសាស្ត្រាចារ្យជីអូណែខ្ញុំឃើញសល់មួយក្បាលចុងក្រោយប៉ុណ្ណោះហើយយ៉ាសភាពបរោះមិនដណ្ដើមរបស់គេទីមិនមែនចឹងទេលោកទទួលទុកទេខ្ញុំនេះសភៅមួយក្បាលនេះគ្មាននិស័យទីធ្លាប់មាន3ក្បាលទៅហើយមួយក្បាលទុកមិនបានដែរអរគុណបំណងល្អឯងគួរតែទទួលយកវិញទៅពីមុនខ្ញុំឃើញមួយក្បាលនៅផ្ទះរបស់ហត់តុនឬមួយសៀវភៅដែលឲ្យគេខ្ចីទៅហើយដូចជាទឹកដែលជះចេញទៅមួយក្បាលនិងសិស្សមួយក្បាលនៅនិមិត្តរួមការងារនៅមានមួយក្បាលទៀតហើយយប់ណាស់ទៅហើយមានឱកាសជជែកគ្នាលេងនៅក្នុងផ្ទះទេចុះណែខ
ខ្ញុំជួយលុតទៅវិញចា មិនចាំបាច់ទេធ្វើចលនាបន្តិចល្អសុខភាពលើមុនគឺព្រោះតែរវល់រឿងផ្សេងប្រងើយកន្តើយនឹងឯងមិនត្រឹមតែមិនប្រកាន់ទេនៃយកសិភៅឲ្យខ្ញុំទៀតសៀវហឺមានអ្នកចិត្តខាងល្អដូចជាឯងនេះខ្ញុំទុកចិត្តហើយ គ្រូហត់តុនប្រកាសជាគ្រូរបស់ខ្ញុំដែរហើយចាំមិនរីកចម្រើនលឿនយ៉ាងនេះ លោកយល់ច្រឡំហើយខ្ញុំគ្រាន់តែមានចំណូលចិត្តចំពោះផ្នែកចិត្តសាស្ត្រពេលនេះចង់យកចិត្តលោកបន្តិចថ្ងៃក្រោយចាំមកសុំការណែនាំសៀវភៅមួយក្បាលគឺចង់ទិញក្បាលខ្ញុំទៅហើយក្បួនគិតលេខរបស់ឯងគឺខុសហើយហើទុនរឹងរូសណាស់មានពេលខ្លះរវល់សំបីតបាយក៏គេមិនញ៉ាំដែរចរិតក៏ឆេវឆាវមិនងាយនឹងប៉ះពាល់ទេពេលណាដែលប៉ះពាល់ដល់គេទឹកឆ្ងាយពលុតភ្លើងចិត្តមិនបានទេឯងត្រូវតែមើលគេឲ្យជាប់បន្តិចបើមិនចឹងទេគឺចាប់ជាមិនខានហើយតុនជាមិត្តភក្តិរបស់ខ្ញុំលោកអាចទុកចិត្តបានមានឱកាសទៅផ្ទះរបស់ខ្ញុំភ្លក់មើលថ្វីដៃខ្ញុំទៅថ្លៃអាហារល្អម៉ាត់ណាម៉ាត់នឹងក្មួយស្រីឯងរកនរណាគេដែរលោកបងស្រីហាតុននៅដែរទេបងស្រីហឺទុនមិននៅទេបងប្រុសឈិនខៃនៅក្មួយតើមានការអីតែមកខ្ញុំចូលចិត្តស្ដាប់កម្មវិធីរបស់គាត់ណាហេតុនេះខ្ញុំចង់រកគាត់សុំហត្ថលេខាមួយខ្ញុំចង់ផ្ដល់ភាពភ្ញាក់ផ្អើលដល់អ្នកម៉ាក់ខ្ញុំពិតជាឆ្លាតមែនបានឯងចូលទៅចុះលោកពូជួយមើលឯងចុះណាអរគុណលោកពូមានរូបរាងស្អាតបានសមរម្យអាឡូលីលីអាឈិនខ្ញុំរើចេញពីផ្ទះរបស់អាហើហើយរើចេញខ្ញុំមិននឹងរឿងនេះលោកកុំសួរអីខ្ញុំចង់សុំឲ្យលោកជួយខ្ញុំរឿងមួយលោកជួយទៅកំដរអាហើឲ្យខ្ញុំឲ្យល្អផងណាអរគុណហើយនេះឆ្លោះគ្នាទៀតហ្នឹងខ្ញុំឃើញសល់មកក្បាលចុងក្រោយប៉ុណ្ណោះសភាពបរោះមិនដណ្ដើមរបស់គេទេមិនមែនចឹងទេលោកទទួលយកទេអាឡូលោកគ្រូរូបរាងស្អាតបាតចរិតក៏មិនអន់ដែរហើយចេះអង្កេតមើលទឹកមុខគេទៀតសំខាន់ជាងគេគឺសិភៅដែលសល់មួយក្បាលចុងក្រោយនោះអាចទិញមកជូនចាស់ទុំទៀតមើលភ្លាមក៏ដឹងថាគឺជាក្មេងដែលមានសុជីវធម៌ម្នាក់ហើយគ្រាន់តែសិភៅមួយក្បាលក៏ទិញទឹកចិត្តលោកគ្រូបានហើយលោកគ្មានមធ្យោបាយទេយករបស់គេទុនដៃលោកគ្រូសិភៅដែលលោកនិយាយមិញនេះមានចំណងជើងថាការព្យាបាលបញ្ហាមុខងារយល់ដឹកមែនទេខ្ញុំចាំបានថាមណាល័យដែលនៅក្បែរផ្ទះខ្ញុំមានប្រមាណក្បាលដែរណែឯងគឺយាជាហួយអាឡូគ្មានអីទេបើលោកយល់ថាចម្ពាក់កុនគេនោះថ្ងៃក្រោយខ្ញុំទិញប្រមាណក្បាលយកទៅសងគេវិញចុះបានហើយគ្រូមិនចេះដឹងរឿងគេទេយប់នេះលោកសាស្ត្រាចារ្យអាចារ្យមកញ៉ាំបាយចង់មកជាមួយគ្នាទេខ្ញុំមិនទៅទេអ្នកទាំងពីរញ៉ាំជាមួយគ្នាចុះឡអញ្ចឹងគ្រូបាត់ហើយ
លោកគ្រូលោកជួបជាហួយនៅក្នុងហាងសភៅមួយណាទៅនៅខាងក្រៅត្រឹមត្រូវណាស់មិនក៏មកដល់កន្លែងខ្ញុំចិត្តតែលឹបលោអញ្ចឹងនេះហៅថាសង្កេតការមើលឯងមានសភៅប្រមាណក្បាលចាពាក់ខ្ញុំប្រមាណក្បាលខ្លះខ្ញុំត្រូវដឹងឲ្យបានច្បាស់ឯងនិយាយយ៉ាងម៉េចគឺយ៉ាងនឹងហើយបើចង់មើលនោះគឺយកទៅចុះអើណែកុំតន់អាលយកទៅអីចេញមកជួយគ្នាកុំចេះតែកេងចំណេញខ្ញុំអីអាណាមនុស្សទៅហើយកជ្រុងកចាស់ឯងនេះដឹងតែបជាគេឯងនេះផ្ដេសផ្ដាស់ពេកហើយឯងសោស្អីឯងកំពុងតែបកខ្ទឹមឬក៏ធ្វើការពិសោធន៍ទៅចំពោះខ្ញុំដូចតែគ្នាទេបានហើយចង់សួរអីក៏សួរទៅប្រហែលជាអ៊ំអៀនយ៉ាងនេះតាំងពីពេលណាសភៅថ្មីរបស់ឯងនោះដំណើរការយូរយ៉ាងនេះទៅហើយតើបានសរសេរអីខ្លះទៅចង់មើលតែទិញខ្លួនឯងទៅធ្វើជាលាក់បាំងនឹងខ្ញុំផងបានហើយកុំនៅទីនេះទើបភ្នែកខ្ញុំអីគួរធ្វើអីធ្វើចុះអញមើលស្ដារខ្ញុំផងអីម៉ាយ៉ាមើលខ្លួនឯងចុះច្រើនឆ្នាំជានេះហើយក៏មិនរៀបការឯងមើលខ្ញុំចុះមិនបារម្ភអំពីរឿងធ្វើម្ហូបតទៅសោះហើយមិនថាមកពីឆ្ងាយប៉ុណ្ណាទេអារម្មណ៍ដែលមានមនុស្សចាំឯងនៅក្នុងផ្ទះនិយាយត្រង់ចុះអាយុកាន់តែច្រើនកាន់តែយល់ថាកក់ក្ដៅក្នុងចិត្តណាស់វើយខ្ញុំគឺទុកចិត្តខ្លួនឯងពិតជាពូកែរកលេះឲ្យភាពខ្ជិលច្អូសរបស់ឯងមែនឯងចាប់ចំណុចសំខាន់បានទេឯងនិយាយពីរឿងផ្សេងគ្នាយ៉ាងណាឯងដឹងចំណុចសំខាន់ដែលខ្ញុំនិយាយគឺជាអ្វីឯងគួរតែមានស្នេហាខ្លះឯងនិយាយស្អីនឹងធ្វើពុតទៀតអីសំណេររបស់ឯងនោះណាមនុស្សនៅលីវម្នាក់មានស្នេហាថាវាយ៉ាងម៉េចទៅពេលណាទើបឯងអាចនិយាយស្ដីឲ្យព្រោះស្ដាប់បន្តិចមនុស្សឯងនេះជួនកាលក៏ត្រូវស្ដាប់គេណែនាំខ្លះដែរនៅគេឲ្យត្រង់ចុះខ្ញុំស្ញប់ស្ញែងនឹងមនុស្សចេតនារបស់ឯងចំពោះគេណាប៉ុន្តែគេបាត់ខ្លួនច្រើនឆ្នាំកូនប្រុសប្រហែលជាមានគ្រួសារបាត់ទៅហើយឯងក៏មិនអាចនៅចាំគេអស់មួយជីវិតអញ្ចឹងដែរគួរតែលេងដៃខ្លះហើយទើបបានណាឯងអាចធ្លាប់ជួបកូនប្រុសគេអត់ទេតែឮគេនិយាយថាឧស្សាហ៍ណាស់ក៏រៀនបកាយទៀតផងគួរតែរីកចម្រើនមិនអន់ទេពេលនេះម្នាក់នោះនៅឯណាទៅអតុនជាហួយនៅទីនេះមានការវិទ្យាសាស្ត្រទេយ៉ាងម៉េចនឹងខ្ញុំរកការវិទ្យាសាស្ត្រមិនឃើញប្រអប់ភ្លេងខូចចង់សួរនាងតើមានទេគួរតែមានលោករងចាំឲ្យភ្លែនគឺមួយនេះមែនទេលោកមិនតែតែត្រូវអរគុណមិនអីទេអញ្ចឹងខ្ញុំធ្វើនៅទីនេះមួយផ្លែត្រូវថ្ងៃនេះខ្ញុំទៅហាងសភៅនិយាយក្រុងនាងទីទៅមើលជួបនឹងណាបានជួបនឹងលោកសាស្ត្រាចារ្យជីមិនក៏នាងដឹងអញ្ចឹងគ្មានភាពអាកំបាំងសោះគាត់បានប្រាប់ខ្ញុំហើយគាត់ប្រាប់ថាលោកបានជូនសភៅមួយក្បាលដល់គាត់ទៀតផងគាត់ជឿថាបានជាពាក់គុណលោកច្រើនណាគាត់គួរសមពេកហើយសភៅមួយក្បាលប៉ុណ្ណោះអាចមើលដឹងថាគាត់ចូលចិត្តលោកខ្លាំងណាស់
លើកក្រោយទៅផ្ទះគាត់ជួបគាត់តែម្ដងទៅលើកនេះបន្ថច់ញុចពេកហើយលោកជីបានប្រាប់ខ្ញុំថាគាត់មានសភៅជាច្រើនដែលទុកនៅក្នុងធ្នើសភៅរបស់នាងតាត្រង់នេះលោកយ៉ាងម៉េចហ្នឹងកំប៉ាចាញ់ឈាមហើយចាំមួយផ្លែនប្រហែលជាមុតឡានកោប្រមាត់ហើយខ្ញុំជួយសម្រាប់មេរកឲ្យលោកចុះអរគុណមិនអីទេប្រហែលជាអាចឈឺបន្តិចទ្រាំបន្តិចទេឈឺទេឈឺតិចទេ晨曦绽放出一朵花语，这里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你在一起。阵雨轻轻地远远地飘出了天际，也带走我蓝色和多云的回忆。绽放出晴朗如歌的风景，也看见你脸如星辰的眼睛，它温暖我的笑容，倾听我真实的声音，给我最温柔的回忆。看见了手，我能感受到你的心。